បាទសូមជម្រាបសួរអ្នកស្រីវ៉ាម៉ាលីណាបាទចាជម្រាបសួរលោកជឿនច័ន្ទបតចាបាទខ្ញុំសម្ភារច្រើនណាស់ជាមួយនឹងមេដឹកនាំធ្វើបដកម្មនៅប្រទេសអូស្ត្រាលីនេះមានលោកតាក់មេងហៀងមានលោកពូហុងលឹមមានលោកជាយូហុនអីជាដើមក៏ប៉ុន្តែចំពោះអ្នកស្រីផ្ទាល់វិញដែលប្រហែលជានឹងខ្លាយជាបាតកោមើលរូបក្នុងការធ្វើបដកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើមកដល់ពេលនេះហេតុអីក៏នៅតែដាក់ចិត្តប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាំងមែនខ្ញុំខ្ញុំជាពលរដ្ឋខ្មែរម្នាក់ដែលមករស់នៅទឹកដីអូស្ត្រាលីខ្ញុំមានការឈឺចាប់មែនទែននៅពេលដែលឮសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ពមៀនវាយពួកខ្ញុំដល់ផ្ទះក្រោយគាត់ថាបើសិនជាពួកយើងដុតទូកទីមោងរបស់គាត់អីចឹងទៅដល់ពេលដែលខ្ញុំឮសម្ដីហ្នឹងខ្ញុំមានខ្ញុំមានអារម្មណ៍3កើតឡើងជាមួយគ្នាអារម្មណ៍ទីមួយខឹងគាត់មែនទែនពួកខ្ញុំទាំងពលរដ្ឋខ្មែរនៅអូស្ត្រាលីនេះតាំងពីដើម30ឆ្នាំជាងអ្នកកាសរត់ភៀសខ្លួនមករត់ពីសង្គ្រាមមកគេចមកនៅប្រទេសគេប្រត់ប្រាស់បងប្អូនអត់បាននៅស្រុកទេខ្លួនឯងទៅកំសត់មួយហើយអីដែលកំសត់ស្អីតគួរឲ្យខឹងទៀតហ្នឹងហេតុអីក៏នាយករដ្ឋមន្ត្រីរបស់ប្រទេសខ្លួនឯងហ្នឹងតាមចង់វាយពលរដ្ឋខ្លួនឯងដល់ទឹកដីគេទៀតហើយអារម្មណ៍មួយទៀតនេះខ្ញុំមានអារម្មណ៍ថាខ្ញុំខ្មាស់គេមែនទែននៅពេលដែលគាត់ថាគាត់គម្រាមវាយពលរដ្ឋខ្លួនឯងនៅលើទឹកដីរបស់គេតែតំណាងរានឹងប្រតិកម្មរបស់ថ្នាក់ដឹកនាំប្រទេសអូស្ត្រាលីនេះគាត់ប្រតិកម្មខ្លាំងមែនទែនទៅនឹងការគម្រាមកំហែងវាយប្រជាពលរដ្ឋរបស់ខ្លួនឯងនៅលើទឹកដីរបស់គេហ្នឹងហើយទីពិសេសនៅពេលដែលខ្ញុំទៅធ្វើការមកពាក់បរទេសរបស់ខ្ញុំប្រាប់ថាខ្ញុំឮថានាយករដ្ឋមន្ត្រីរបស់ណែឯងចង់វាយណែដល់ទាំងឯងជិះចាក់អត់អញ្ចឹងខ្ញុំខ្មាស់គាត់មែនទែនហើយអារម្មណ៍មួយទៀតនេះខ្ញុំអាណិតនាយករដ្ឋមន្ត្រីខ្មែរខ្ញុំគិតថាគាត់ខំសាងស្នាដៃមកជាង30ឆ្នាំហើយបណ្ដាលហេតុអីគាត់តែងតែបញ្ចេញអតចរិតបែបខូខើមិនព្រមមិនសល់នៅអ្វីដែលល្អសម្រាប់ក្មេងជំនាន់ក្រោយហើយគាត់តែងតែបញ្ចេញចរិតមកបែបនឹងក្នុងនាមខ្ញុំជាខ្មែរម្នាក់ខ្ញុំពិតជាអាណិតគាត់មែនទែនពីព្រោះយ៉ាងណាក៏ដោយពួកយើងក៏ជាខ្មែរដែរហើយមានអ្នកដឹកនាំបែបនឹងដើរទៅណាពេលគេជួយអញ្ចឹងខ្ញុំអារម្មណ៍ខ្មាស់បាទក៏ប៉ុន្តែអ្នកស្រីលីណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាខំបថយកម្ដៅទៅវិញក្នុងចំណោមបាតកោខ្មែរអូស្ត្រាលីពីម្សិលមិញថ្ងៃនេះលោកមានប្រសាសន៍ថាតាមពិតនឹងគាត់មិនដែលចង់ទៅវាយអ្នកអូស្ត្រាលីដល់ផ្ទះទេអ្វីដែលលោកលើកឡើងនឹងគឺលើកឡើងតាំងពីសម័យការធ្វើបាតកម្មរបស់បាតកោនៃគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2013ទេដែលថាគ្រងនឹងដុតរូបសំណាដុតរូបទីមោងរបស់លោកនឹងហើយលោកថាតាមវាយដល់ផ្ទះនឹងតាមវាយតែខ្មែរនៅក្នុងស្រុកទេតើអាចទទួលយកបានទេបើសិនជាលោកខំដោះសារបែបនេះហើយគួរតែជាក់ចិត្តខ្លះដែរទេទោះសម្រាប់ខ្ញុំពាក្យថាតាមវាយនេះខ្ញុំទទួលយកអត់បានទេកំថាដល់វាយមនុស្សវាយសត្វក៏ទទួលយកអត់បានដែរក្នុងនាមជាមនុស្សដូចគ្នាហើយក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីទៀតគាត់ប្រើភាសាបែបហ្នឹងខ្ញុំគិតថាគ្មានអ្នកណាទទួលយកបានទេឧទាហរណ៍ថាបើសិនជាមានបុគ្គលណាទៅវាយដំគាត់អាហ្នឹងគាត់ក៏គ្មានសិទ្ធិទៅវាយតគេវិញទេគាត់ត្រូវចាប់គេយកទៅប្តឹងត្រូវតែរនតិវិធីប្តឹងតាមផ្លូវច្បាប់អីចឹងទៅប៉ុន្តែគាត់គ្មានសិទ្ធិគម្រាមវាយមនុស្ស
ដល់ផ្ទះឬក៏វិជីវរដ្ឋមិនថាខ្មែរនៅអូស្ត្រាលីខ្មែរនៅក្នុងស្រុកទេគឺខ្ញុំទទួលយកអត់បានហើយសម្រាប់ខ្ញុំទទួលយកអត់បានហើយខ្ញុំក៏ជឿជាក់ថាវិជីវរដ្ឋទាំងអស់គឺទទួលយកអត់បានដូចគ្នាបាទក៏ប៉ុន្តែអ្នកស្រីបានជ្រាបហើយស្ត្រីម្នាក់ឈ្មោះសំសុខាគ្រាន់តែយកស្បែកជើងនឹងគប់រូបលោកហើយនឹងគប់រូបលោកហេងសំរិននឹងហើយបន្ទាប់មកទៀតបានភៀសខ្លួនទៅដល់ថៃហើយនឹងត្រូវក៏ចាប់បញ្ជូនយកមកដាក់ពន្ធនាគារវិញដែរនឹងគ្រាន់តែគប់រូបនឹងផងចុះទម្រាំនឹងធ្វើរូបទិញមោងហើយដុតទៅទៀតអ្នកស្រីបារម្ភពីសុវត្ថិភាពទេនៅពេលដែលមានការគំរាមហើយទៅវាយដល់ផ្ទះនឹងអាចខ្លាចចារកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅដល់ប្រទេសអូស្ត្រាលីហើយធ្វើបាបធ្វើកម្មអីដែរទេគួរភ័យដែរទេនៅពេលដែលធ្លាប់ឃើញថាគ្រាន់តែគប់រូបនឹងក៏ចាប់ដាក់គុករួចទៅហើយបញ្ជូនពីប្រទេសមកហើយឆ្លើយថាមិនភ័យគឺដូចជាចម្លែកឆ្លើយថាមិនខ្លាចក៏ដូចជាចម្លែកប៉ុន្តែជាទូទៅមនុស្សយើងមានឆន្ទៈក្នុងការគិតមានឆន្ទៈក្នុងការធ្វើមិនមានន័យថាមិនខ្លាចទេប៉ុន្តែបើមិនខ្លាចបើខ្លាចហើយមិនធ្វើតើឲ្យអ្នកណានឹងធ្វើពីព្រោះយើងមានចិត្តរបស់យើងរៀងខ្លួនក្នុងការធ្វើគាត់គម្រាមមានជារឿងរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំមិនដែររញរាមិនដែររៀថយក្នុងការអ្វីដែលយើងបានដាក់ចិត្តថានឹងធ្វើឯងពីព្រោះវាជាចិត្តរបស់យើងគ្រាន់តែយើងទៅធ្វើបាតកម្មទាមទារឲ្យដោះលែងលោកក្រុមសុខាទាមទារឲ្យដោះលែងអ្នកទស្សនយោបាយទាមទារឲ្យគណៈបក្សសង្គ្រោះជាតិរួមឡើងវិញទាមទារឲ្យមានការបោះឆ្នោតមានតម្លាភាពទាមទារឲ្យដោះស្រាយបញ្ហាដំណោះដីធ្លីទាមទារឲ្យផ្ដល់សិទ្ធិសេរីភាពដល់អ្នកសារព័ត៌មានវាជាសិទ្ធិរបស់ពួកខ្ញុំដូច្នេះពួកខ្ញុំមិនដែរខ្ញុំក្នុងនាមខ្ញុំជាប្រដ្ឋខ្មែរម្នាក់នៅនេះពួកខ្ញុំមិនដែរខ្ញុំមិនដែររៀថយគឺឬក៏ខ្លាចពាក្យគម្រាមកំហែងរបស់គាត់ទេសូមផ្ដាំទៅគាត់ផងថាគ្មានអ្នកណាម្នាក់មានជីវិតអមតៈឯងអញ្ចឹងត្រូវរស់នៅដើម្បីជាតិខ្លួនឯងរស់នៅដើម្បីមានភាពថ្លៃថ្នូរក្នុងនាមជាតិសាសន៍ខ្មែរដូចគ្នាផងអ្នកស្រីវ៉ាលីណាមានទទួលអារម្មណ៍ថាកំពុងចាញ់បោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេគាត់ថាគាត់គ្រាន់តែបញ្យុះបន្តិចធ្វើតាមគាត់វាមិនមែនជារឿងចាញ់បោកមិនចាញ់បោកទេប៉ុន្តែវាជាចិត្តសេរីភាពក្នុងការបញ្ចេញមតិខ្ញុំគិតថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនគាត់ទៅមើលពីរបៀបតស៊ូមតិគេអាចធ្វើកម្មវិធីច្រើនណាដល់ពីម៉ោងឬក៏ធ្វើស្អីផ្សេងៗមានច្រើននៅក្នុងកម្មវិធីការតស៊ូមតិគ្រប់ប្រទេសដាច់ការទាំងអស់ដែលគេដែលជាប្រក្រតីឯងគេតវ៉ាហ្នឹងណាអញ្ចឹងខ្ញុំមិនមែនជាការចាញ់បោកឬក៏អីប៉ុន្តែយើងចង់បញ្ចេញមតិយើងចង់បញ្ចេញអ្វីដែលយើងមានសិទ្ធិទៅធ្វើទៅឆ្លើយតបទៅគាត់វិញមិនមែនជាការចាញ់បោកទេជាមិនដែលសោកស្ដាយនៅអ្វីដែលបានធ្វើកន្លងមកឯងបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាមកុំឲ្យដុតរូបលោកនាំគ្នាដុតឥឡូវនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឥឡូវឲ្យដុតទៅហើយបើចង់ឲ្យលោកវិនិច្ឆ័យដោយដែលបាតកោអ្នកដែលស្អប់គាត់ចង់មែននោះគឺថាទាល់តែនាំគ្នាទៅដុតរូបទៅបំផ្លាញរូបនាគដែលនៅតាមវត្តនានានឹងពីព្រោះដួងកែវរបស់លោកដែលកើតនៅឆ្នាំរោងនោះវាផ្សារភ្ជាប់ទៅនឹងសត្វនាគតើនឹងមានវិធានការណាមួយធ្វើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅបំផ្លាញរូបនាគនៅតាមវត្តអីទេមានពេលវេលាទៅធ្វើអីតាមដែលគាត់ថាទេប៉ុន្តែការដែលយើងដុតរូបទីមងដុតអីរូបគាត់ឲ្យយើងបញ្ជាក់ថាយើងអត់ពេញចិត្តគាត់យើងអត់ពេញចិត្តទៅកម្មភាពគាត់ប៉ុន្តែលៀកនោះយើងណាស់បានធ្វើអីវាគាត់ខ្មែរផងហ្នឹងក៏ហេតុអីយើងត្រូវតែដុតលៀកហ្នឹងវាអត់ស្ដាប់ទៅវាអត់ព្រោះស្ដាប់ទៅវាដូចជាអត់មាននៃខ្លឹមសារអីត្រូវតែធ្វើតាមគាត់ផង
បាទអ្នកស្រីលើកចំណុច3ដែលអ្នកស្រីថាមានគឺថាទី1គឺកំសត់ខ្លួនណាស់ដែលមករស់នៅស្រុកគេមករស់នៅកដោចកដែងហើយមានគេតាមវាដល់ផ្ទះចំណុចទី2ថាខ្មាស់ណាស់សហការីធ្វើការអីជាដើមឬសូគេនិយាយថានាយករដ្ឋមន្ត្រីតាមវាដល់ផ្ទះចំណុចទី3ថាគឺអនិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាសំណួររបស់ខ្ញុំទៅវិញហើយចុះបើសិនជាអនិតលោកនាយករដ្ឋមន្ត្រីហើយបើសិនជាខ្មាស់គេហេតុអីក៏មិនរកវិធីផ្សេងទៀតទៅបើខ្មាស់គេហើយបើអនិតគាត់ទេខំដុតរូបទិញមួងរបស់លោកហើយខំធ្វើបាតកម្មដើម្បីឲ្យផ្អើលពេញណាពេញណីនោះមិនកាន់តែខ្មាស់គេទេតែយើងធ្វើបាតកម្មនោះយើងចង់ប្រាប់គាត់ថាអ្វីដែលយើងចង់បានហើយចង់ប្រាប់គាត់ថាធ្វើអីដែលយើងចង់ឲ្យគាត់នឹងដោះស្រាយនៅអ្វីដែលយើងចង់បានមកពីព្រោះកន្លងមកខ្ញុំឃើញគាត់មិនដែលនិយាយអីល្អមិនដែលធ្វើតាមវិបរដ្ឋអីផងហ្នឹងពីព្រោះសិលឹកឆ្នោតដែលវិបរដ្ឋបោះឲ្យជាង3លានអ្នកឲ្យគណៈបច្ចុប្បន្នជាតិបោះឆ្នោតឲ្យគណៈបច្ចុប្បន្នជាតិធ្វើជាមេឃុំចៅសង្កាត់អីហ្នឹងគាត់រំលាយចោលស្រាប់តែចិត្តគាត់ហ្នឹងអញ្ចឹងយើងមានវិធីណាទៅការបោះឆ្នោតបោះឲ្យហើយក៏រំលាយចោលវាតាមចិត្តរបស់គាត់អញ្ចឹងទៅយើងមានទៅធ្វើបាតកម្មហើយបាតកម្មរបស់យើងគឺមានតែទៀមទាដូចដែលយើងចង់បានហ្នឹងឯងយើងទៀមទាអត់ដោះលែងនៅក្រុមសុខាយើងទៀមទាអត់ដោះលែងអ្នកទូនយោបាយយើងទៀមទាឲ្យគណៈបកសង្គ្រោះជាតិនោះឡើងវិញហើយយើងទៀមទាឲ្យមានការបោះឆ្នោតដោយយុត្តិធម៌យើងទៀមទាបញ្ហាច្រើនដែលយើងទៀមទាហ្នឹងវាសុទ្ធតែជារឿងដែលយើងចង់បានបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់មានប្រសាសន៍បែបនេះអ្នកស្រីវ៉ាម៉ាលីណាគាត់ថានេះជាសម្ដីតាមពិតខ្ញុំធ្លាប់លើកម្ដងរួចមកហើយប៉ុន្តែសម្ដីនេះអាចគ្រូតគ្រៀតបន្តិចប៉ុន្តែគ្រាន់តែខ្ញុំដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេលោកធ្លាប់មានប្រសាសន៍ពីម្សិលមិញម្សិលមួយថ្ងៃនេះថាបើសិនជាមិនចង់ឲ្យអញទៅអញកាន់តែទៅបើសិនជាចង់ឲ្យអញចុះពីតំណែងអញកាន់តែចុះពីតំណែងដូច្នេះកសកម្មភាពកន្លងមកដែលចង់ឲ្យមានការដោះលែងលោកកឹមសុខាហើយអ្វីដែលធ្វើយុទ្ធសាស្ត្ររបស់អ្នកគាំទ្រអ្នកស្រឡាញ់ប្រជាធិបតេយ្យអ្នកចង់ឲ្យមានការដោះលែងលោកកឹមសុខាកន្លងមកនេះធ្វើចុះធ្វើឡើងទៅថ្ងៃនេះគឺតុលាការសម្រេចបន្តឃុំខ្លួន6ខែទៀតអាចថាអ្វីដែលកំពុងតែធ្វើនេះបរាជ័យទេយុទ្ធសាស្ត្រធ្វើកន្លងមកនេះគួរដូចយុទ្ធសាស្ត្រណាតិចជាងនឹងដែរទេខ្ញុំមិនដែរគិតថានឹងមានយុទ្ធសាស្ត្រត្រជាក់ឬក៏ក្តៅអីទេប៉ុន្តែអ្វីដែលយើងធ្វើបែបចំហយើងមិនដែរមានកលល្បិចអីដូចគាត់ម្ដងគាត់នឹកឃើញធ្វើអញ្ចេះម្ដងគាត់នឹកឃើញធ្វើអញ្ចោះតាមតែអារម្មណ៍របស់គាត់ប៉ុន្តែយើងធ្វើមានគោលការណ៍របស់យើងអ្វីដែលយើងចង់បានអ្វីដែលយើងទាមទារយើងតែងតែផ្សព្វផ្សាយយើងតែងតែសុំយើងតែងតែសរសេរនៅតាមប្រព័ន្ធ Facebook យើងតែងតែធ្វើនៅគ្រប់កម្មវិធីទាំងអស់អ្វីដែលយើងទាមទារយើងមានគោលការណ៍របស់យើងជាក់លាក់យើងអត់ចេះតែធ្វើយើងអត់ចេះតែធ្វើប៉ាត់ណាប៉ាត់អីហើយយើងក៏អត់ចេះតែនិយាយតាមគាត់នឹកឃើញថ្ងៃនេះនិយាយផ្សេងស្អែកនិយាយស្ិនយើងអត់ចេះធ្វើដូចគាត់ផងដូច្នេះយើងធ្វើតាមគោលការណ៍យើងធ្វើតាមអ្វីដែលយើងទាមទារកន្លងមកយើងមិនដែលផ្លាស់ប្ដូរទេ
បាទអរគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើទោះជាយ៉ាងណាក៏ដោយចុះក៏លោកនឹងមកចូលរួមប្រជុំនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនឹងដែរហើយទុកជាលោកលវលយ៉ាងណាក៏ដោយចុះលោកក៏នឹងព្យាយាមជួបជាមួយនឹងអ្នកគ្រប់គ្រងរបស់លោកដែលលោកមានប្រសាសន៍ថាមានចំនួនជាង 1,000 អ្នកឯណោះហើយលោកក៏នឹងចំណាយពេលវេលាក្នុងការថត selfie ជាមួយនឹងអ្នកគ្រប់គ្រងរបស់លោកដែរតើចំពោះបាតកោវិញអ្នកដែលប្រឆាំងនឹងលោកវិញលោកថាជាទូទៅមានប្រហែលម្ដុំ 5% អីទេតើមកដល់ពេលនេះអ្នកដែលចូលរួមបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងប៉ាន់ស្មានមើលទៅនឹងប្រមាណអ្នកដែរអាចបានចំនួនប្រមាណអ្នកដែរពាក់កណ្ដាលដែរទេឬមួយក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាអ្នកដែលស្អប់លោកនឹងមានប្រមាណជា 5% ទេពីទៅទៅពួកយើងមិនដែរយកគ្នាយើងទៅបដូចនឹងគ្នារបស់គាត់ទេពីព្រោះពួកយើងមានឆន្ទៈរបស់ពួកយើងពួកយើងទៅចំណាយពេលវេលាខ្លួនឯងពួកយើងចំណាយថវិកាផ្ទាល់ខ្លួនទាំងទៅដោយឆន្ទៈរបស់យើងដូច្នេះការចូលរួមប្រមាណអ្នកពេលថ្ងៃហ្នឹងទើបយើងដឹងយើងមិនដែរប្រកាសអួតឯងក្អាងថាអូយើងមានមនុស្សប្រមាណ1000អ្នកឯងប៉ុន្តែសូមចាំថាអ្នកដែលទៅធ្វើបាតកម្មទទួលគាត់ពួកខ្ញុំនេះទៅដោយឆន្ទៈដូច្នេះទៅប្រមាណប៉ុណ្ណឹងមិនមានអ្នកណាមកជួយដូចខាងគ្នាគាត់នោះទេមិនមានទៅបខិតបខំជាប្រវត្តិណាទេមានតែខាត់ថាឲ្យយើងទៅពីរដ្ឋទៅទីណែបងនេះទៅយើងប្រហែលជាយកតែមួយឡាឬក៏ពីរឡានទេដូច្នេះលើសពួកគាត់សុខចិត្តជិះយន្តហោះទៅខ្លួនឯងពួកគាត់សុខចិត្តជិះឡានទៅខ្លួនឯងវាជាប្រឆាំងតែពតប្រកាសរបស់ពួកយើងដូច្នេះពួកយើងមិនខ្វល់ពីចំនួនមនុស្សថាតើខាងណាតិចជាងឬខាងណាច្រើនជាងអត់ដែរខ្វល់ទេសំខាន់ថាយើងទៅដល់ចំតាក់របស់យើងបាទអឺអ្នកក្រុមបាតកោយើងគឺបែបហ្នឹងចា៎បាទហើយមកទល់នឹងពេលនេះតើសម្រេចឬនៅថានឹងធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅទីតាំងណាហើយថ្ងៃណាអ្នកស្រីវ៉ាម៉ាលីណាអាចជម្រាបបានទេការចេញដំណើរពីទីក្រុងមែលប៊នពីទីក្រុងអដាលេដពីរដ្ឋឃ្វីនស្លែនគឺយើងចេញនៅថ្ងៃទី16ថ្ងៃសុក្រពេលល្ងាចហើយយើងជួបជុំគ្នានៅក្រុងស៊ីដនីនៅថ្ងៃទី17ហើយយើងជួបជុំគ្នានៅកន្លែងបាតកម្មនោះនៅថ្ងៃទី17ដែរនៅម៉ោង11ហើយយើងនឹងជម្រាបកន្លែងទីតាំងនៅពេលក្រោយប៉ុន្តែដែលថ្ងៃចេញដំណើរទៅប្រកាសពីទីក្រុងមែលប៊នគឺយើងចេញពីវត្តពរៀងស្័យហើយវត្តធំហ្នឹងគឺយើងជុំគ្នានៅម៉ោង7ល្ងាចហើយយើងចេញដំណើរនៅម៉ោង8យប់ចា៎បាទអរគុណអ្នកស្រីវ៉ាមាលីណាដែលបានផ្ដាល់បទសម្ភាសរបស់បដាល់អាស៊ីសេរីនេះឱកាសនេះហើយយប់ត្រៀតណាស់ទៅហើយសូមឲ្យមានសុបិនល្អហើយឲ្យគេងបានលក់ស្រុកស្រួលបួលនារីត្រីនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះបាទអរគុណចាអរគុណចាបាទចាជម្រាបលា